ស្ដីបងប្អូនគ្នាថ្ងៃនេះខ្ញុំមានថ្មីចង់បង្ហាញប្រាប់ដល់បងប្អូនគ្នាចឹងដោយសារបងប្អូនយើងស្នំពរខ្ញុំធ្វើវីដេអូពីរបៀបក្នុងការរុំដុំភ្លើងទាំងហាលឬក៏ស្នំពរឲ្យខ្ញុំធ្វើវីដេអូបង្ហាញផ្សេងទៀតដែលខ្ញុំមិនបានធ្វើជូនគាត់ក្នុងវីដេអូនេះដែរគឺខ្ញុំចង់បង្ហាញការសំទោសគាត់ពួកអីវីដេអូខ្លះគឺវាប្រើរយៈពេលវែងដែលខ្ញុំមិនអាចធ្វើបានហើយវីដេអូខ្លះគឺមិនចាំបាច់ត្រូវការធ្វើដូចជាវីដេអូដែលបង្រៀនពីរបៀបក្នុងការរុំដុំភ្លើងទាំងហាលអញ្ចឹងវីដេអូបង្ហាញពីរបៀបក្នុងការរុំដុំភ្លើងទាំងហាលនេះដែរគឺវាពិបាកត្រង់ថាខ្សែភ្លើងវាល្អិតអញ្ចឹងសឹងថាល្អិតជាងខ្សែសក់ទៅទៀតអញ្ចឹងក្នុងចំនួនជុំរបស់វាគឺក្នុងមួយកង់វាគឺមានចំនួនជុំដល់ទៅ400ឬក៏300ជាងក្នុងមួយជុំក្នុងមួយកង់របស់វាអញ្ចឹងទាំងអស់ហ្នឹងវាមាន4កង់ទាំងក្នុងទាំងក្រៅទាំងដុំដេប៉ាទាំងខ្សែកម្លាំងនេះគឺវាមាន8កង់អញ្ចឹងក្នុងមួយកង់វា400ជុំជាងអញ្ចឹងគឺប្រើរយៈពេលយូរក្នុងការធ្វើវីដេអូហ្នឹងគឺប្រើរយៈពេលយូរអញ្ចឹងដោយសារវាប្រើរយៈពេលយូរពេកគឺខ្ញុំអត់អាចធ្វើបង្ហាញដល់គាត់ដែលស្នំពរឲ្យខ្ញុំធ្វើនឹងបានទេហើយណាមួយបើសិនជាខ្ញុំបង្ហាញប្រាប់បងប្អូនទៅបើសិនជាបងប្អូនយកទៅអនុវត្តយកទៅរុំដើម្បីជួសជុលដើម្បីផ្លាស់ប្ដូរឲ្យគេក៏វាអត់ចំណេញដែរព្រោះអីការធ្វើយើងប្រើរយៈពេលយូរហើយខ្សែវាល្អិតបើសិនជាក្នុងរោងចក្ររបស់គេគឺគេធ្វើគេមានម៉ាស៊ីនរុំអញ្ចឹងគឺវាស្រួលតែមួយផ្លែតគេធ្វើបានបើសិនសម្រាប់យើងជួសជុលនឹងដៃហើយយើងរុំដៃអញ្ចឹងវាប្រើរយៈពេលយូរមែនទែនតម្រាំទៅហើយអញ្ចឹងបើសិនជាយើងយកទៅជួសជុលដើម្បីជួសទាំងហាលឲ្យគេគឺយើងធ្វើទៅគឺយើងខ្ញុំដឹងថាវាអត់ចំណេញទេព្រោះអីខ្សែវាល្អិតវាប្រើរយៈពេលយូរហើយណាមួយវាល្អិតយើងពិបាកកាន់ពិបាកតអញ្ចឹងយើងធ្វើទៅគឺអត់អាចចំណេញបានទេនៅត្រង់ចំពោះដុំទាំងហាលហ្នឹងហើយមួយទៀតចំពោះដុំទាំងហាលទាំងហាលប្រភេទហាត់តេរីទាំងហាលប្រភេទមកពីវៀតណាមទាំងហាលដែលមានតម្លៃ40000ឬក៏45000ហ្នឹងវាមានដុំរបស់វាសម្រាប់ផ្លាស់ប្ដូរមានដុំថ្មីចេញពីរោងចក្រវាមកអញ្ចឹងយើងមិនចាំបាច់ជួសជុលទេព្រោះអីការរុំចំពោះខ្សែភ្លើងដែលអាចទៅជាងខ្សែសក់ហើយចំនួនជុំរបស់វាក្នុងមួយកង់ហ្នឹងវាប្រហែល300ទៅ400ជុំជាងអញ្ចឹងសម្រាប់យើងរុំដៃគឺវាពិបាកនឹងរកចំណេញឃើញមែនតើអញ្ចឹងបើសិនជាយើងត្រូវការផ្លាស់ប្ដូរចំពោះទាំងហាលដែលគេត្រូវការផ្លាស់ប្ដូរអញ្ចឹងយើងទិញនៅដុំវាថ្មីចេញពីរោងចក្រវាតែម្ដងគឺយើងឃើញចំណេញជាងអញ្ចឹងសម្រាប់ដុំរបស់វាដុំដែលខ្ញុំយកមកបង្ហាញប្រាប់បងប្អូននេះដុំនេះគឺជាដុំទាំងហាលប្រភេទវៀតណាមគឺជាដុំទាំងហាលមកពីវៀតណាមគឺជាទាំងហាលដែលធូរថ្លៃតម្លៃវាត្រឹមតែ40000ឬក៏45000អញ្ចឹងចំពោះទាំងហាលហាត់តេរីដុំវាក៏មានដែរចំពោះដុំទាំងហាលហាត់តេរីប៉ុន្តែតម្លៃវាថ្លៃជាងដុំទាំងហាលដែលមានតម្លៃថ្មីហ្នឹង45000រីឯហាត់តេរីមានដល់ទៅ90000ឬក៏90000ជាងឬក៏80000អញ្ចឹងដុំភ្លើងវាថ្លៃជាងអញ្ចឹងចំពោះដុំភ្លើងវាគឺមានស្រាប់អញ្ចឹងតាមយោបល់របស់ខ្ញុំគឺយើងមិនចាំបាច់ទៅរុំថ្មីទេកាលណាយើងរុំថ្មីប្រើរយៈពេលយូរហើយយើងពិបាកនឹងរុំដោយសារតែខ្សែភ្លើងវាល្អិតខ្លាំងពេកហើយចំនួនជុំរបស់វាក៏ច្រើនជុំហើយចំពោះវីដេអូផ្សេងៗបងប្អូនយើងតែងតែសំណពរឲ្យខ្ញុំធ្វើបង្ហាញជួនកាលទៅនៅកន្លែងខ្ញុំនេះគឺនៅតាមជនបទដែរមិនមែនជានៅតាមទីក្រុងឬក៏តាមទីប្រជុំជនធំទេអញ្ចឹងវីដេអូដែលខ្ញុំបង្ហាញគឺជាវីដេអូដែលរបស់ដែលគឺបាក់ខាគិសនីបងប្អូនយើងខូចដែលគាត់យកមកជួសជុលអញ្ចឹងទៅខ្ញុំឃើញចំណុចខូចគឺខ្ញុំបង្ហាញប្រាប់បងប្អូនតែម្ដងទៅអញ្ចឹងអ្វីដែលបងប្អូនសំណពរឲ្យខ្ញុំធ្វើនៅវីដេអូខ្លះដែលខ្ញុំមិនបានធ្វើបញ្ហាទី1គឺខ្ញុំរវល់ពេកខ្ញុំអត់សូវមានពេលវេលាសម្រាប់ធ្វើអាចម្លងខ្លះប៉ុន្តែទូយ៉ាងណាខ្ញុំនឹងធ្វើវិញនៅក្រោយទៀតបើសិនជាខ្ញុំមានពេលបើសិនជាខ្ញុំមានឱកាសធ្វើហើយទី2របស់ខ្លះទៀតដែលខ្ញុំមិនអាចធ្វើបានគឺនៅតាមតំបន់របស់ខ្ញុំគឺគ្មានអ្នកប្រើអញ្ចឹងគ្មានអ្នកប្រើខ្ញុំអត់អាចចំណាយលុយទៅទិញ$20ឬក៏$30ឬក៏$100ដើម្បីទិញយកមកធ្វើវីដេអូបង្ហាញដល់បងប្អូនហើយទុកចោលបានទេអញ្ចឹងបើសិនជារបស់ណាដែលបងប្អូនសំណពរឲ្យខ្ញុំធ្វើខ្ញុំទិញយកមកធ្វើទោះបីជាថ្មីឬចាស់បើសិនជាធ្វើទៅខ្ញុំអាចលក់ចេញវិញបាននឹងខ្ញុំទៅទិញថ្មីយកមកធ្វើជូនបងប្អូនអស់គ្នាអញ្ចឹងជាចុងក្រោយគឺខ្ញុំសំទោសផងចំពោះបងប្អូនដែលគាត់សំណពរឲ្យខ្ញុំធ្វើនៅវីដេអូផ្សេងដែលខ្ញុំមិនបានធ្វើជូនអញ្ចឹងបញ្ហាដូចដែលខ្ញុំរៀបរាប់ខាងលើមិញគឺវាមានបញ្ហាវាមានឧបសគ្គខ្លះដែលខ្ញុំមិនអាចធ្វើបានតែទោះយ៉ាងណា
nơi cài tiết miền Việt ở class để bong miền Việt ở class để bong ôn sầm po ở nhom phơตั้งแต่nhom tồn ai phơ ở bán nhom ai những phơ nơi về cài tiết chẳng ởคุณเจริญสำหรับบองปอนได้คอมเมนต์สำหรับบองปอนได้ตุสนาในวิดีโอสำหรับบองปอนได้ความโตคือខ្ញុំអរគុណច្រើនមែនទែន